សូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតែមើល Facebook នៅប្រទេសកម្ពុជាខ្ញុំសំរងស៊ីក្នុងឋានៈជាប្រធានគណៈបកសង្គ្រោះជាតិកំពុងតែជួបជុំជាមួយនឹងបងប្អូនជនរួមជាតិយើងនៅប្រទេសបារាំងខែនេះខែសីហាខែទី8ខែវិស្សមកាលប្រជាពលរដ្ឋអ្នកធ្វើការនៅប្រទេសបារាំងបែកខ្ញែកគ្នាអស់ហើយប៉ុន្តែយើងឆ្លៀតឱកាសនេះបានមកជួបជុំគ្នានៅផ្ទះសកម្មជនគណបកសង្គ្រោះជាតិដើម្បីបង្ហាញថាជនជាតិខ្មែរយើងទោះជារស់នៅទីណាបានឆ្លៀតចាកពីប្រទេសកម្ពុជាយូរឆ្នាំណាស់មកហើយក៏ដោយតែនៅតែស្រឡាញ់ជាតិដោយប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាអញ្ចឹងដែរបងប្អូនឃើញទេសភាពធាតុអាកាសក្តៅដូចនៅប្រទេសកម្ពុជាអញ្ចឹងតំបន់ម៉ាក់សេនេះស្ថិតនៅប្រមាណ7-800គីឡូម៉ែត្រពីទីក្រុងប៉ារីសប៉ុន្តែបើយើងមើលផ្ទះសកម្មជននៅតំបន់នេះនៅប្រទេសបារាំងមិនខុសពីផ្ទះសកម្មជននៅប្រទេសកម្ពុជាប៉ុន្មានទេឃើញទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាឃើញទង់គណបក្សសង្គ្រោះជាតិហើយឃើញរូបគណបក្សសង្គ្រោះជាតិព្រះអាទិត្យហើយអ្វីដែលយើងធ្លាប់ឃើញនៅប្រទេសកម្ពុជាយើងឃើញនៅប្រទេសបារាំងអញ្ចឹងដែរដូច្នេះសូមបងប្អូននៅប្រទេសកម្ពុជាជឿជាក់ចោះថាខ្មែរយើងនៅទូទាំងពិភពលោកស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌គាំទ្រអ្នកតស៊ូនៅជួរមុខជានិច្ចជ័យយោគណបក្សសង្គ្រោះជាតិជ័យយោមកយើងរួមគ្នាទៅផ្ទះរៀបសម្អាតឃុំសង្កាត់យើងពលករចំណាក់ស្រុកអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្ងៃទី1ខែ9ដល់ថ្ងៃទី29ខែ11ឆ្នាំ2016មកចុះឈ្មោះបោះឆ្នោតដើម្បីបោះឆ្នោតជ្រើសរើសចៅសង្កាត់របស់យើងមេឃុំរបស់យើងនៅថ្ងៃទី4ខែ6ឆ្នាំ2017ខាងមុខនេះអរគុណ